វកខលគឺវាមានតែខាងស្ដាំខាងឆ្វេងអត់ទេព្រោះគីឡូយើងចាប់ដើមពីគីឡូមីតទៅអញ្ចឹងខ្ញុំទៅដើមប៊ូសវាមកតាទៀតខ្ញុំប៊ូសមីតណាខ្ញុំប៊ូសមីតតោះនេះគ្រូមើលគ្រូបាទអញ្ចឹងខ្ញុំទៅដើមប៊ូសទីងហើយខ្ញុំទៅដើម finding frequency បាទស្វែងរក frequency របស់អាមីតនេះអូខេ1 2 1 2 check test ចឹងខ្ញុំតឡើងសលេងតិចជួនកាលយើងបាច់តិចពេកវាអត់ចេញឲ្យយើងដឹងឯងចឹងខ្ញុំលួចតិចអូខេ1 2 2 check ខ្ញុំឡើង gain តិចតែមិនចង់ដឹងថាវានៅកន្លែងណាជួនកាល gain យើងតិចពេកវាបាត់វាអត់ហាយអត់ហាញឯងអញ្ចឹងមិនខ្ញុំប្រាប់ថា gain ដាច់ខាតកុំបាត់ទាំងអស់ត្រូវតែបូក2 dB 3 dB ឬ4 dB ហ្នឹងទៅអញ្ចឹងខ្ញុំកន្លែងតិចโอเค1 2 2 2 check test 2 2ខ្ញុំតឡើងតិចទៀតโอเค1 2 2 hey តឡើងតិចវាអត់តន់ចេញខ្ញុំតឡើងតិចទៀតមក check នេះអញ្ចឹងសំឡេងយើងឥឡូវនេះខ្ញុំចាញ់មកនេះសំឡេងដែលយើងស្វែងរកណាសំឡេងកង់សំឡេងរំខាននៅកន្លែងហ្នឹងគេគេ1 2 2គាត់តែបើកមកចាញ់មកឃើញជឺអញ្ចឹងយើងបានអញ្ចឹងឃើញមិនយើងបានអញ្ចឹងហើយយើងទៅធ្វើមិនយើងទុកវានៅហ្នឹងមកកន្លែងបាទលុកវាចោលនឹងចាក់សោវិញកន្លែងហ្នឹងមកកុំប៉ះវាទៀតយើងចាប់ដើមធ្វើការនៅលើអីគេនៅលើមេតយើងត្រូវការខាត់ធីងអញ្ចឹង boosting មានន័យថាយើង boost ដើម្បីយើងរក frequency របស់ sound ដែលយើងកំពុងប្រើហ្នឹងតែឥឡូវយើងរកឃើញហើយយើងត្រូវខាយគេ cutting មកវិញអញ្ចឹងខ្ញុំតដើមឲ្យគេ cut បើខ្ញុំ cut ត្រឹមត្រឹមនេះមានន័យថាអត់តន់ cut ទេពី normal ទេអញ្ចឹងសម្លេងឃើញ low ហ៎កាលណាយើងអូខេចំណាំដល់ហ្នឹងមកគាត់ចំណាំតិចមកបាទអញ្ចឹងអ្នកមើលតាមវីដេអូហ្នឹងកន្លែងខ្ញុំចំណាំគួរកត់ដែរទៅបើមិនជាបងប្អូនចំណាប់អារម្មណ៍ចង់ដឹងចង់ទុកឯកសារឲ្យពេលខ្ញុំនិយាយថាចំណាំយើងកត់ទុកទៅតោះចំណាំតាណាមិតយើងនៅដដែលណកម៉លហើយយើងលេង frequency មានន័យថាបើយើង boost វាមានន័យថាយើងបន្ថែម low សំឡេង low ខ្លាំងអូខេវាទៅ low ប៉ុណ្ណេះទៅពេញបកខាងនេះពេញមក Hello 1 2វាមកអីគេវាកាត់បន្ថយ low បាទបើកាលណាយើងអត់លេងអញ្ចឹងបានខ្ញុំប្រាប់ថាបើយើងប្រើជាមួយនឹង acoustic score acoustic score សាំឬក៏ឧបករណ៍ឯផ្សេងៗវាអាចមកខាងនេះដែរព្រោះយើងត្រូវការសម្លេងឲ្យវាមាន high មាន low តែសម្រាប់ vocal ខ្ញុំបញ្ជាក់ថា vocal ជាធម្មតាវាដែរមកខាងនេះទេវាតែតែមកខាងស្ដាំតោះនេះបាទអញ្ចឹងឥឡូវនេះមិត្តយើងអត់ធ្វើការវាតែពេលយើងប្រើនេះកាលណាយើងមកខាងស្ដាំយើងអត់ប្រឆោតមិត្តមានន័យថាយើងមិនខែម low កាលណាយើងមកខាងនេះមានន័យថាយើងចាប់ដើមឲ្យវាមានសម្លេងមីតតោះឡើងហ្នឹងឯងបាទបើយើងចង់ឲ្យបងប្អូនចំណាំអញ្ចឹងកាលណាយើងប្រើអញ្ចឹងដូចយើងអត់ប្រើវាអានេះអញ្ចឹងក្បួនយើងមិនអីគេយើងប៊ូសវាមកហើយយើងស្វែងរក check នេះ1 2 2 2 2 2ទៅវាមកឯងងើមកអូខេឃើញហើយយើងចាប់ដើម cutting វាមកបាទខាត់មីតបាទយើងខាត់មីតតោះនេះតោះឡើងហ្នឹងហ៎បាទជាធម្មតាយើងតែងតែមានអារម្មណ៍ថាពេលដែលយើងខាត់មីតទៅធ្វើសម្លេងតឹងត្រូវអត់ពេលយើងមីតយើងកាលណាយើងកាលណាយើងខាត់ក្រោមធ្វើលខ្លោចយើងតែងតែមានអារម្មណ៍ថាពិបាកជ្រៀងពិបាកនិយាយហើយវាតឹងត្រូវហ៎ក៏តែកលែងមកវិញកាលណាយើងប្រើពពួកអា EQ ដែលមាន4ចង្កឹះឬក៏6ចង្កឹះនេះអាមីតកន្លែងនេះមិនមែនបានន័យថាថយតឹងទៀតទេព្រោះឯងវាចាប់ដើមធ្វើការលើឲ្យមួយនេះលើឲ្យមួយនេះអញ្ចឹងកាលណាយើងខាត់វាមកសម្លេងយើងនៅតែធូរស្រួលជាងដែរអត់មានបញ្ហាទៀតទេព្រោះយើងរក frequency វាកន្លែងនេះវាងាប់ខ្លួនលើនេះតោះកន្លែងហ្នឹងឯងបាទតែបើយើងប្រើអាបេតុង3អាមាន high mid low បើកាលណាដកម៉ូយើងថែម mid កាន់តែច្រើនសម្លេងយើងកាន់តែខូចចំណាំកន្លែងហ្នឹងតោះនេះ mid កាលណាលើពីម៉ោង12លើពី12 o'clock ទៅ1 o'clock 2 o'clock 3 o'clock សម្លេងយើងកាន់តែខូចហេតុម៉េចមកកាន់តែខូចកាលណាយើងបើកមីកាន់តែខ្លាំងឱកាសនៃសម្លេងផ្សេងវាងាយនឹងចូល
hai sầm lê dương vậy tới cục phòng toàn lại như thế bà trắng bà cana dương dương thôi đi màu khang khổ dương thôi đừng trắng này nhưng trong những mixer thôi mà đa lại miền bay tại hai miền lâu trắng sau dưới miền lệ cái này cái ở sầm lai họp toàn lại như thế tới tuổi dương chập đam vô biển đi miền này thay à miền này dương khát thiên máu có miền bay hà thì đại phổ ấy bị ngọc luôn lửa lửa frequency bảo viên này โอเคแล้วยำคัดเมาส์อ่ะมีอารมณ์ท่าสาวดูอัดเคลียมีอารมณ์ด้วยจีบบ้าแม่เนี่ยบ้าคำตายเยอะตอนทุกการอ่อนนะยังบ้านเมาปนังอ่ะจังโลยังไม่หนอกหมอลจังยังอยู่ยังดึงในโลเว้ยจังยำถอยกี่เจ็บมันถอยถอยมายำถอยถอยโลติดเมาส์แต่สาวน่ะตอนเคลียจังยำถอยไทม์เมื่อกี้ไทม์ไฮตอนเนี้ยบ้ายังบูสไฮติดเมาส์เช็ควอนชีเฮ่เฮ่ testing ตอนนี้มีโลนายมันลงติดติดอ่ะตอนบาดเจ็บตายยืมมันอายมันทอยโลอ้อให้กันนามันทอยโลอ้อชิ้นอ่อนมันกำลังตีตอนไหนยังไงจังมันยำจองเปียท้าซาวน์ไปคล้ายยืมยิ้มว่ามีอะไรหนักปีอย่างซาวน์ตีมวยยืมฉีงเมาส์ยืมยิ้มเมาส์ไปลืมดูจีได้คลีดูแค่ตายวิ่งเอาเมียพาวเวอร์ฟูลเอาเมียกำลังอ่อนเมียนสตรองน้องนังใจเมาส์มันตายมือติดซาวน์เกย์คลีหายเกย์ยิ้มเมาส์ก็ฉีงว่าเมียกำลัง